បាទសួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំចង់បង្ហាញបាទពីមេរៀនអានតិក្រាលបាទហើយសង្ខេបខ្លីលំហាត់នេះដែរនៅជាជំនួយដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែរៀនត្រៀមប្រឡងបាក់ឌុបនេះពេលខាងមុខនេះណាបាទតោះថ្ងៃនេះខ្ញុំមានលំហាត់អានតិក្រាលចំនួន4បាទក៏យើងគៀមួយនេះក៏យើងគៀនអានតិក្រាលខាងក្រោមដោយប្រើរូបមន្តអញ្ចឹងគឺលំហាត់ទី1គឺ បាទ a1 គឺស្មើនឹងអាំងតេក្រាលនៃ x^4 + 3x + 1លើ x បាទនៃ dx ហើយ a2 គឺអាំងតេក្រាលនៃ 2x^3 - 5x + 1លើ x ឬ 3x ណានៃ dx ហើយ a3 នោះគឺយើងមានអាំងតេក្រាលនៃ2លើ x - 3x + x + 3លើ x² dx ហើយ a4 គឺស្មើទៅនឹង2អាំងតេក្រាល2 cos x + 3 sin dx ណាបាទចិត្តថ្ងៃនេះខ្ញុំមានលំហាត់4ដើម្បីចាក់ជូនបងប្អូនទាំងអស់គ្នាបាទតោះឥឡូវយើងទៅកែលំហាត់ទាំងអស់គ្នាបាទបាទអញ្ចឹងក្នុងការដោះស្រាយអាំងតេក្រាលបាទអឺលំហាត់អាំងតេក្រាល a1 របស់យើងគឺយើងមាន x² + 3x + ឬ x + 1លើ dx dx ណាលើ x dx ណាអញ្ចឹងដើម្បីដោះស្រាយអាំងតេក្រាលនេះបងប្អូនត្រូវតែចាំរូបមន្តណាហើយកាលណាទម្រង់បែបនេះគឺយើងបាទផ្ដាច់វាមួយមួយអញ្ចឹងមកបាទយើងផ្ដាច់វាមួយទัวមួយទัวមកមែនទេបាទហើយយើងដោះស្រាយវាធម្មតាមកណាបាទអញ្ចឹងយើងមិនផ្ដាច់មកគឺយើងបានបែបនេះមែនទេ x² ផ្ដាច់យក x អឺភីបិចហើយ 3x ផ្ដាច់យកភីបិចហើយឬ x ប្តាច់ផ្ដាច់ភាពបាញ់យកអេដានហើយមួយផ្ដាច់ភាពបាញ់យកអេដានអញ្ចឹងមកថាយើងផ្ដាច់តួនេះមួយនឹមួយណាយើងផ្ដាច់ភាពបាញ់មួយមួយណាបាទអញ្ចឹងបន្តមកយើងបំពេចជាអាំងតេក្រាលមកបាទហើយត្រង់នេះគឺយើងអាចសម្រួលបានមិនអត់ x ឬអេយើងអាចសម្រួលនោះបានអេហើយដល់ណា x 3x ឬ x គឺយើងអាចសម្រួល x បានណាបាទអញ្ចឹងយើងសេហើយយើងបំពេចអាំងតេក្រាលមួយមួយមកគឺយើងបាន f x dx មិនអត់ត្រង់នេះគឺសម្រួលវាចោលទៅទៅសង x ហើយយើងបដាច់មុខគឺយើងគុណ dx ចូលណាហើយបូកទៅនឹង3ចំនួន t អញ្ចឹងត្រង់នេះគឺនៅសល់ត dx ទីនៅពេលដែលយើងគុណចូលមកណាសភា x ទាំងអស់ស្រួលអស់ហើយអញ្ចឹងបាន3 integral dx ហើយបូកនឹងត្រង់នេះក៏យើងធ្វើមិនដាត្រង់នេះគឺយើងបំបត្តិរ៉ាឌីកាល់បំបត្តិរ៉ាឌីកាល់ណាបំបត្តិរ៉ាឌីកាល់អញ្ចឹងយើងគុណទៅនឹងរ៉ាឌីកាល់អញ្ចឹងសរុបមកគឺនៅសល់1លើ ឬ dx ណាហើយត្រង់នេះគឺយើងផ្ដាច់វិធីគ្នាដែរមុនណាមកផ្ដាច់ភាពបែងគ្នាដែរមកគឺយើងបានអាំងតេក្រាល dx លើឬ x ណាបាទអញ្ចឹងក្រោយពីយើងផ្ដាច់ភាពបែងបានអញ្ចឹងហើយយើងត្រូវមើលទៀតណាតើនៅពេលដែលយើងអាំងតេក្រាលទៅតើវាចូលប្រមុនអីណាបាទអញ្ចឹងយើងចាប់ដើមធ្វើការអាំងតេក្រាលមួយៗមកបាទអញ្ចឹងអាំងតេក្រាល x dx បានន័យគេបងប្អូនគ្នាហើយអាំងតេក្រាល អ uh, ឺ dx បានអីហើយអាំងតេក្រាលនៃអឺ1លើ x, an. x mà, môi, P, đó, uh, dx ហ្នឹងបានអីដែរណាមកតោះឥឡូវយើងទៅមើលទៅអស់គ្នាមកអញ្ចឹងអាំងតេក្រាល x dx នេះគឺវាចូលរូបមន្ត x ស្វ័យគុណ n អាំងតេក្រាលនៃ x ស្វ័យគុណ n មិនអត់អញ្ចឹងវាស្មើ n + 1លើ n + 1ដែរអញ្ចឹងបាន1លើ2 2x² ណាព្រោះវា+ 1ហើយអាំងតេក្រាល dx គឺចេញ x អញ្ចឹងយើងបាន3 3x ហើយពិតគឺអាំងតេក្រាល1លើឬ dx នេះគឺយើងតាមប្រមុនរបស់យើងអាំងតេក្រាលមកគឺយើងបាន2ឬឬអីណាហើយបូកទៅនឹងអាំងតេក្រាល dx លើអីគឺចេះតែម្ដងមកគឺយើងបាន ln តម្លៃរីខាននៃនៃ x ln ណាបាន ln ln x ណាបាន ln x + c ណានៅពេលដែលយើងអាំងតេក្រាលរួចអស់ហើយគឺយើងបូកបូកតម្លៃ c ហ្នឹងមកណាបាទអានេះសុទ្ធតែជាប្រមុនទាំងអស់អ្នកនរតែចាំប្រមុនដើម្បី និយាយស្រួលក្នុងការដោះស្រាយលំហាត់អាំងតេក្រាលនេះណាបាទចឹងលំហាត់ A1 របស់យើងគឺយើងរកឃើញហើយគឺស្មើនឹង1លើ 2x + 3x + 2ឬ x + ln តម្លេចខាត់នៃ x ណាហើយបូក c ណាបាទឥឡូវយើងតកែសំណួរអឺមួយទៀតគឺ A2 ណាបាទ A2 បាទចឹង A2 គឺក៏យើងគណនាអាំងតេក្រាលនៃ 2x 2 * 3 - 5x + 1លើ x ឬ3អាលើ x ឬអានៃ x ឬ x ណាបាទហើយហើយដោយ x ណាបងប្អូនបាទអញ្ចឹងក៏យើងធ្វើដូចគ្នាដែរមកយើងផ្ដាច់ភីបែងរៀងៗខ្លួនមកបងប្អូនមកផ្ដាច់ភីបែងដូចសំណួរកអញ្ចឹងហើយដូចសំណួរទី1អញ្ចឹងចាំជិះផ្ដាច់វាមកមកផ្ដាច់អញ្ចឹងមកគឺវាមាន3តួអញ្ចឹងយើងផ្ដាច់បានបីតួដែរមិនអត់ ហើយប្រធានមកទីគឺយើងធ្វើការស្រមួលអាណាគេស្រមួលបានស្រមួលវាអស់មកអានេះស្រមួលវាចេញមកហើយ x និង n ស្រមួលចេញដែរមកបានហើយយើងបាច់អាំងតេក្រាលតែម្ដងហ្នឹងណាយើងកាត់ត្រង់ហ្នឹងណាបានអញ្ចឹងត្រង់នេះគឺយើងបានកណ្ណាយើងស្រមួលវាចេញមកទាំងកណ្ណាយើងស្រមួលចេញមកបានមិនដែរបានទៅយើងផ្ដាច់ជាងមកយើងបាន2បាន2ហ្នឹងគឺយើងអឺ នសមីកលយទីខមុខមកមកណាបងប្អូនបាទហើយ x * 3នេះវាសំរួលនឹងអីនេះមកចាក់សល់ x * 2ហើយ x អឺហើយរឿងអីនេះគឺយើងឯងដសេវាជាស្វ័យគុណមកគឺយើងបាន1លើ1លើ2ណាបាទហើយយើងបាន d x យើងគុណ d x ចូល data ហើយមកទីគឺយើងបានដកឥឡូវសមីកល5មកហើយ x x សំរួលវាអស់មកហើយខាងក្រៅគឺនៅសល់ឬ អ uh, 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 ឺរីក x ណាហើយយើងគ so ុណ dx ចូលមកណាហើយបូកនឹងបាទនេះគុណដូចគ្នាដែរមក dx ហើយ x ជាស៊ីអនជាស្វ័យគុណ1ហើយ x ហើយហើយអីនេះគឺជាអេសេបានថា1ឬ2ណាបងប្អូនទៅយើងឲ្យសេបានអញ្ចឹងហើយប៉ុន្តែមកតិចយើងធ្វើការគណនាវាសិនមកបងប្អូនបាទ យើងជឿធ្វើកាក់នីយវាមកគឺយើងបានត្រូវនេះគឺអឺ x ស្វ័យគុណ2ចែកទៅនឹង x ស្វ័យគុណ1លើ2យើងមិនត្រូវឡងលើមត្រូវបូកមិនអនត្រដកមិនអញ្ចឹងកាលណាយើងដកយើងមិនត្រូវសម្របពីបែរអញ្ចឹងវាបាញ់4 4ដក1គឺសល់3លើ2ណាហើយ dx ហើយដកនឹង5អាំងតេក្រាល dx លើឬអីនេះជិះទូកវាតាតាចាំអាំងតេក្រាលជាមួយគ្នាណាហើយបូកនឹងអត្រនេះគឺយើងអឺ វិញបូកចូលគ្នាមែននអាចូលរូបមន្ត a uh, n គុណនឹង a ស្វ័យគុណ n មែនបូកចូលគ្នាមកប៉ុន្តែនៅនៅភាពបែអញ្ចឹងយើងទាញវាដាក់ខាងលើមកគឺយើងបាន -3 លើ2 d dx ណាបាទអញ្ចឹងក្រឡាពីយើងបានអញ្ចឹងហើយគឺយើងមើលមើលយើងមិនចាប់ដើរមកអាំងតេក្រាលមែននអញ្ចឹងកាលណាយើងអាំងតេក្រាលគឺត្រង់នេះគឺចូលរូបមន្ត x ស្វ័យគុណ n អាំងតេអាំងតេក្រាល x ស្វ័យគុណ n មែននអញ្ចឹងយើងបាន x ^ n + 1លើ n + 1អញ្ចឹងយើងអាំងតេក្រាលមកគឺយើងបានប៉ុណ្ណេះនរទាំងអស់គ្នាអាំងតេក្រាល x ^ 3លើ2 dx នេះគឺយើងបានប៉ុណ្ណេះណាអញ្ចឹងបន្តមកទៀតគឺយើងអឺអាំងតេក្រាលនេះម្ដងគឺអាំងតេក្រាល dx លើឬអីគឺយើងបាន2ឬ2ឬអីណា we ចូលរូបមន្តណាហើយបូកនឹងអានេះដូចគ្នាដែរ we ចូលរូបមន្ត x អាំងតេក្រាលនៃ x ^ n + 1អញ្ចឹងយើងបាន- 2x - 1លើលើ2 まあទិញចូលរំលបែបនេះណាអញ្ចឹងក៏ទៅចូលរំលបានហើយយើងចាប់ដើមធ្វើការកៀនទៀតមកយើងអន្តិក្រាតរួចហើយណាជួយបាន2 ^ 2បាន4ឬ5 x ^ 5លើលើ2ហើយដកនឹងចឹងនេះគុណមក5គុណនឹង2គឺបាន10ឬឬអីណាហើយដកនឹង- 2 - 2ទៀតទេតើត្រង់នេះគឺយើងអាយដេសេបានមិនដា ទោះដោយសារតដក1ឬ2យើងអੈនសេវាជារបស់យើងទីវាតក្រោមវិញផ្លាស់ទៅជាបូកម្ដងអញ្ចឹងស្វ័យគុណ1ឬ2គឺយើងអੈនសេបានថា x ឬឬ x ហ្នឹងហើយណាបានចឹងយើងបានបូកបូក c អញ្ចឹងសំណួរ a គឺឃើញប៉ុណ្ណឹងឯងណាបានសំណួរ a គឺយើងឃើញប៉ុណ្ណឹងឯងហើយយើងតកែសំណួរ a 2ណា a 3ណាយើងកែសំណួរ a 3ទាំងអស់គ្នាណាអញ្ចឹងវាស្មឺនឹងអីដែរបានអញ្ចឹងយើងមើលមកអានេះក៏ដូចតែគ្នាដែរយើងផ្ដាច់ យើងផ្ដាច់អាំងតេក្រាលមួយៗម្ដងណាយើងផ្ដាច់អាំងតេក្រាលមួយៗម្ដងមើលណាអញ្ចឹងយើងផ្ដាច់អាំងតេក្រាលមកគឺយើងបានបែបនេះបាទផ្ដាច់អាំងតេក្រាលពីលើ x ហើយ-នឹង 3r dx ណាយើងផ្ដាច់វាទាំងអស់ចឹងមកណាអញ្ចឹងក្រោយពីយើងផ្ដាច់បានហើយគឺយើងចាប់ដើមធ្វើការអាំងតេក្រាលទាំងម្ដងបាទអញ្ចឹងអាំងតេក្រាល dx លើ x គឺយើងបាន2 ln 2 ln x ណា ហើយដកនៅអាំងតេក្រាលនៃអឺស្វ័យគុណ x គឺស្មើនឹងអឺស្វ័យគុណ x ដកដក3 3អឺស្វ័យគុណ x ហើយបូកនឹង x ស្វ័យអាំងតេក្រាល x ស្វ័យអាំងតេក្រាលអញ្ចឹងតើអាំងតេក្រាល x dx នេះគឺយើងចិញ្ចិញមកគឺយើងបាន x ក៉េរលើលើ2ហើយបូកនឹងអាំងតេក្រាលនៃដក2គឺចិញ្ចិញមកគឺបាន x ស្វ័យគុណដក1ណាអញ្ចឹងម្សិល អ 3x2 - 1 + c ណាបាទអញ្ចឹងក៏យើងឃើញចម្លើយចុងក្រោយហ្នឹងក្នុងសំណួរ A ដេរបស់យើងគឺយើងរក A 3ណា A ដេបាទនេះសំណួរ A 3របស់យើងណាសំដោះណាបញ្ញា4ហ្នឹងឯងអូខេអញ្ចឹងយើងតើមើលកែសំណួរ A 4បន្តទៀតសំណួរ A 4នេះគឺអត់បបាក់ទេណាបងប្អូនគឺយើងគ្រាន់តែផ្ដាច់ភ្នាក់បែងផ្ដាច់អាំងតេក្រាលយកទៅម្ដងណា យើងផ្ដាច់វាមកអញ្ចឹងយើងផ្ដាច់អាំងតេក្រាលបានមួយមួយជឹងហើយគឺយើងអាំងតេក្រាលកុស x dx គឺយើងបានអាំងតេក្រាល x dx គឺចេញ sin x មិននោះអញ្ចឹងយើងបាន2 sin x ហើយអាំងតេក្រាលនៃ sin គឺចេញ- cos អញ្ចឹងយើងបាន- 3 cos x +ពួក1ណាបាទពួក c ណាបងប្អូនបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះ បានតាំងពីដើមរហូតដល់ចុងហើយក៏សូមជួយ subscribe ជួយ like នៅ channel របស់ខ្ញុំផងដែរសូមអរគុណច្រើន